ឬមិនទៅមកមកឆ្ងាមហ្នឹងមកកាក់នោះញ៉ាំមើលអានោះអានេះបាញ់មើលទេសេះបលៃទៅមកអូតសៀងឆាញ់សាហាវយកកបាត់ចាក់កមកហ្នឹងមកចាក់អូយសុខសប្បាយដែរសុខសប្បាយដែរអូមិញឯងសុខសប្បាយអូឯងឥឡូវមានណាអូយបែរយូរមានមកឯងឥឡូវរស់ស៊ីការធំណាប៉ាម៉ាអូយអញជួយត្រេកអរហែងសុសុយាយទៅអញនៅផ្ទះបងពូបរៃមែនអញទៅខុនដូអូទៅខុនដូលោកមិនអាំងទឹកគេមិនអាំងទឹកគេអអញទឹកមានតែមិនសិនទឹកមិនសិនទឹកមិនសិនទឹកអូឡើយមែនហើយអញពីចន់កង់នេះតែ10000ជាងមើលតាជាងជីហាត់ប្រាំងងាយហេខ្ញុំឈប់ខ្ញុំជួយភាសាឲ្យពួកម៉ាក់ខ្ញុំតិចណាញ៉ាំអីសិនហ៎ហើយអឯងឥឡូវបងអូយកាញ់យីច្រើនមែនតើចង់ឲ្យពួកម៉ែធ្វើការយីនេះយីមែនអឺធ្វើការប្រហិតនេះមកខែបាន100ជាងឯង100ជាងអូយទៅកន្លែងឯងទៅបាត់100000ទេណែចេះនិយាយហ៎រត់ដល់មិនប្រខែប៉ុណ្ណឹងសារភាពយីត្រង់ដល់តែកែស្ងាត់ទីមើល200000ឯងតែកែនេះស្ងាត់តែកែប្រហែលយីបាត់មុខខ្ញុំហ្មងខ្ញុំប្រហែលយីឈប់នៅលក់ហ្នឹងហ្នឹងមិនចាំទៅណាពួកម៉ាក់ខ្ញុំរកស៊ីធំមកទៀតគេតហែងគេអីឡើយសយមកនេះអូសស្អាតសាហាវមើលពីចងាយមកឃើញតកង់នេះលោកអើយកង់ធំជាងខ្លួនអើហើយឃើញអាវពុទ្ធិឯងពីអេអាវស្បែកនេះអាវតារាចម្រៀងអាវស្បែកនេះឥឡូវជិះទៅដល់អាវស្បែកហ្មងអូគាត់ហាត់ប្រាណណាឯងទិញអាវស្បែកនេះ800ទុកហាត់ប្រាណបងបងទៅឡើយខ្លាចទៅវាស្អីគេកម្ដៅថ្ងៃពុទ្ធោកង់មួយ10000ដុល្លារអាវស្បែកមួយ800ឯងមិនផ្លេចទេបងមកសក់ដីចាចាលក់ដោវាចេះអញ្ចឹងអានវាចានេះហ្នឹងតែកែឯងនេះមិនខ្ចីទេអត់មានអីអត់កាងារធ្វើមកនេះលួឡាលួឡាដោយស្គាល់អ្នកមានអីមិនខ្ចីអត់ដោយស្គាល់អ្នកមានអីមិនស្អាតទៅហូរទេអត់កាតែទៅមកឯងទៅមិត្តភក្តិកំសត់កំរោមួយគ្នាអញឃើញវាធ្វើការមួយអាពេករ៉េថៃហ្នឹងក៏មិនចង់ឲ្យធ្វើការដែរយកពីបាក់ផងច្រកលីអត់កាត់កាយពួកម៉ាក់ថ្ងៃមុនណាលេងភ្នៀវអត់ហូបនេះគប់ក្បាលខ្ញុំក៏ច្រែងទៀតគាត់តែភ្នៀវអត់ហូបគប់ក្បាលក៏ច្រែងងាប់ហើយថោកឯងមិនច្រែងតាន់ងាប់ហើយមិនលេងខឹងឯងក្នុងស្អីទេរត់ទាញខ្លាំងដូចជាឯងទៅឲ្យយ៉ាបែកនេះក៏ឈ្មោះមិនឈ្មោះយ៉ាស្គាល់ទេឈ្មោះហីអាពេហីអូអាពេនេះថោកទៀតបើច្រឹកសល់ឲ្យសល់ឯងទៅវិញអញចូលចុះអូយធំម៉ៅវិញកង់ចិត្ត10000ផងលោកអើយងាប់ហីឯងមួម៉ៅហើយម៉ែឯងនិយាយថងងាប់អើចូលចិត្តមិត្តភ័ក្តិខ្ញុំនិយាយមែនកុំឲ្យអត់ទៅឲ្យគេយកផាសិកមកចាក់ទៀតអូខេច្រឹកអត់កើតការទេលក់ដោឲ្យគ្នាងើបតាំងពីម៉ោង4យប់ស្អីលោកប្រហែលល្ងាចមក5ល្ងាចលោកអើយលោកបងស្បៃមឹងបងបួនទៅប្រថុយគេចាអាពេនេះខោកទៀបខ្លាំងណាស់ឯងក៏អស់គុណគាត់ដែរ4យប់ហ្នឹងយើងបានការងារមួយមុខទៀតយល់ទេចាគុំខ្លួនឯងមកឯងទៅចាប់ប្រដៅឯណាគុំឯងខឹងឯងខឹងណាគុំឯងចាំគ្នាបបាក់គ្នាគេដេញគ្នាតែទួនមកលូ5អាណាមិនស្គាល់ពីកោសមាអូអញប្រាប់គាត់ទៅដើរកាត់អញឆ្កែព្រូដីហុយអូយពួកម៉ាកុំកាន់កុំអរំសិនមនុស្សឯងជួយមនុស្សឯងគឺមនុស្សចិត្តជួយមនុស្សហ្មងគេពូម៉ាក់អាយជើអាយញ៉ោសាច់ត្រូវធ្វើនេះអូញ៉ាំដល់ពីញ៉ាំហ៎បាច់ឆាក់នេះបងឯងចង់និយាយថាចេះហេមានកាន់គេថ្មីហ៎ខ្ញុំនៅជាមួយគេធ្វើចរិតឯងអុយសុំតងឯងធ្វើចរិតមនុស្សប្រុសចរិតកដេថៃចរិតខោកទៀបធ្វើបាបមនុស្សស្រីឲ្យគេមកធ្វើការជាមួយជន់ឆ្លៀតព្រើងាយកលកម្មគេចិត្តណាតោចិត្តណាមុនណាថ្ងៃមុនណាគ្នាខំចិត្តអារឿងខ្លាញ់ក្តៅនឹងគ្នាខំឯងយល់ទេអាវែកជាផាត់តោះបាយក្បាលគេសឹកតុយនំប៉ាំងយកវែកដាក់មកវែកហាក់ទុញនឹងប៉ាំងរឹងរឹងសល់ហ្នឹងដាក់ក្បាលគ្នាឡើងពកអាពីនេះអាពេនេះបានយកទៅអត់ទៅគុកទូស្លាយគេស្អីគេឲ្យម៉ែចូលទៅដឹងគ្នាអាពេនឹងភ្នែកខ្វាក់ដល់ថ្នាក់ចូលទៅដឹងនឹងឯងឈួតអីអត់ជួយចោកជួយចៅមិនទេម៉ែចូលទៅដឹងគ្នាអូយឯងយកសាច់មកពុកម៉ែនេះអត់ព្រមស្រឡាញ់តែមិនបានដែរអូយហើយថៃវាស្រឡាញ់មែនស្រឡាញ់យើងខ្លាំងណាស់ពុកម៉ែហើយយ៉ាពេនឹងណោមគ្នាទៅចែពេនឹងគ្នាគ្នាដើរសាទៅលើបើហៃមើលពួកខ្ញុំឈប់ដៃទៅមកអត់គាត់ហៀមកទៀតពេលគាត់ខែលើបាអើម្នាក់នោះអញមានមិនសូវចង់ស៊ីរបស់ម្នាក់ប្រុសនឹងនេះនេះស៊ីមកទៀតពេលនឹងនាំគ្នាដើរសាទៅលើហើយស្ម័យមើលមនុស្សច្រើនណាលេងលឹកចង្កងឯផ្កាគ្នាមកគេនេះក្នុងរឿងហូលីវូដវាអត់យកគាត់អាក្នុងអីម្លេះស្វាញ់ដែរមែនក្នុងថ្ងៃម្លេះស្វាញ់ដែរណាអូអីគេវ៉ាឡេសផាន់ដេអឺដល់ចកងប៉ុកមុខហ្នឹងស្អីគេអឺហ៊ានរៀបការនឹងខ្ញុំទេអញថាអប៉ិនឹងរោគចិត្តខ្លាំងអាប៉ិនឹងរោគចិត្តសាហាវហ្មងម្នាក់ពាក់កដាវាធ្វើថ្ងៃនេះដូចសិនដេរ៉ាឡាលេងស្អីគេអឺរៀបការនឹងបងបានទេណែមករោគរៀងលោកឯងផងអូយបច្ចុប្បន្នរៀបការមកញុំមិនមករោគរៀងញុំហ៎អាឯងខំចិត្តទេមកដាក់ពាក្យធ្វើខ្ញុំគាត់ទេ
គេមកតែកាត់ញាត់ចូលមាត់ឡើយអាគេអត់ចូលទៅដឹងទៅធ្វើចកម្មគេទៅកាមឯងទៅម៉េចឡើងទៅតែមកធ្វើចកម្មអីអញស៊ីភីរយតែប៉ែនោះអត់នៅអត់នៅអត់ស្ងៀមហ្មងអីហីអើយប្រហាត់សិនមកចកម្មនេះយេយេយេដាំកាយយេបំមជីគ្រូហ៎គ្រូហ៎មួយគ្រូហ៎គ្រូហ៎គ្រូហ៎ហូបមិនម៉េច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 និយាយដើមតកែហ៎តកែមិនលេងម្ដោះចាស់ហូបខ្ញុំទៅធ្វើការឡើងទីអត់ចាញ់អំនេះអត់យកទៅទេអូយខ្លេចម៉េអោខ្ញុំធ្វើការឡើងទីខ្ញុំធ្វើការមួយតកែខ្ញុំស្រួលណាស់ខ្ញុំអត់ចាំធ្វើឡើងគេចឹងចឹងទេនេះខាងចែកតើធ្វើឡើងខ្ញុំមកប្រាក់ខែច្រើនជាងនឹងទីកំដៅមួយតកែកដេរថៃចឹងសិតចឹងតកែខ្ញុំមិនមែនច្រឹងចឹងទេគាត់ចិត្តល្អណាប្រឡងគាត់ទីបាយស្រួលខ្ញុំសិតទៅប្រអប់ខ្ញុំនិយាយចឹងណាហ្នឹងហើយគេចិត្តកាត់មកមើលឲ្យវាមកចៅខ្ញុំទៅនៅមួយវាណែក៏ធំម៉ាប់កុំផ្លាប់នោះបី360ដឺក្រេទេណាម៉េចមិននិយាយស្អីណាសោះអប៉ិនេះអីណាចុះឲ្យគាត់ណាឲ្យមកធ្វើអញ្ចឹងហ្នឹងមិននិយាយថាមិនមិនចោលឲ្យតកែនិយាយណាពូឯងចេះថាពូឯងហ្នឹងណាមនុស្សចរិតថោកទាបឲ្យរោគកាត់ឆ្នាំពេញខ្លួនហើយមនុស្សបងឯងយកឡើងអោប្រុសចូលបន្ទប់រហូតគេនិយាយចុះប្រាប់ខ្ញុំថាបងឯងអោប្រុសចូលបន្ទប់ហើយស្រីស្រីខូនខូនសឹកក្អួតដល់ពេលខូនប្រុសវិញងាប់ហើយខំរហូតហេឯងជាសអជឿគេឬក៏បងខ្ញុំបុកលបឆ្នាំផ្ទះខុនដូខ្ញុំសោ4ជាន់បងញោមមានធ្វើចរិតថោកទាបចាក់រោគមនុស្សឯងមនុស្សខ្ញុំមាត់ខ្ញុំមានខ្ញុំនិយាយដើមតម៉ែអើគ្រូស្អីខ្ញុំឯងខ្ញុំនៅប្រហែលឆ្នាំហើយនិយាយដើមថាចៃអ្ហ្នឹងហេឯងហ្នឹងចៃទេហេឯងហ្នឹងនៅជាមួយមនុស្សស្រីហ៎គូនិយាយដើមស្រីហុយសុំបែរតែម៉ែហេឯងហ្នឹងក៏ហេឯងនិយាយដើមដែរអូអូនសកលហើយគឺមកបកាច់សិតហ្មងហេខ្ញុំនិយាយត្រង់ហ្មងតើខ្ញុំមិនមែនមនុស្សចឹងទេសង្កាត់មែនឲ្យដើមមកវិញណាអូយខ្ញុំនិយាយទាំងឈឺហើយខ្ញុំនិយាយទាំងឈឺខ្ញុំនិយាយទាំងឈឺខ្ញុំមិននិយាយលេងនិយាយសើចមួយបានជួយប្រាប់ទៅទាំងពីរនេះតើណាហៀទៅទៅហូបហាងកែខ្ញុំយកហូបដល់ទៅនេះទៅនេះដែរនិយាយដើមគេទៅជួបទៅមិនទៅហូបបាយហ្នឹងហូបបាយចាត់ការនេះកន្លែងហ្នឹងខ្ញុំមាននិយាយដើមណាហូបបាយនឹងហូបបាយដល់ទៅនេះនិយាយដើមគេនាំចាក់រុកគេឆ្លោះគ្នារដ្ឋការបាល់ទាត់ Hiker Street Football Festival 2019រដូវកាលទី7បានចាប់ផ្ដើមលើទីតាំងប្រកួតកានដល់9ខេត្តក្រុងទូទាំងប្រទេសជាមួយប្រាក់រង្វាន់សរុបរហូតដល់ $50,000 ដុល្លារហើយមុខតាមមហោស្រពផងបិទរីកទីនេះភ្នំពេញរយៈពេល5ថ្ងៃវិញនៅថ្ងៃទី13 14 15 16 17ខែមីនាឆ្នាំ2019នេះនឹងកំពុងតារាចម្រៀងឈ្មោះរៀបសវ៉ាខ្ញុំអុកសុគន្ធកញ្ញាខ្ញុំភិសុភាច្បាស់ឈុំសវណ្ណរាច្បាស់លោកបាយរិទ្ធខ្ញុំសុគន្ធនិសាខ្ញុំរីករាយ What the fun ដើម្បីលើកកម្ពស់គោលការណ៍សុខភាពប្រជាពលរដ្ឋកម្ពុជាសិប្បកម្មរ៉ារីនៅតែយកចិត្តទុកដាក់នឹងផ្ដល់ជូននូវគុណភាពរសជាតិនិងអនាម័យខ្ពស់ជាចម្បងចំណែកឯសុខភាពនៃការវេចខ្ចប់ស្របតាមបច្ចេកទេសនិងស្តង់ដារត្រឹមត្រូវទឹកម្ទេសទឹកជ្រលក់ហឹលម្ទេសឆាកាពិឆាអូហូឆ្ងាញ់គ្រប់មកសិប្បកម្មរ៉ារីផលិតផលខ្មែររសជាតិខ្មែរមោទនភាពស្នាដៃកូនខ្មែរឧបត្ថម្ភធំដោយទុកពីដើម្បីជោគជ័យត្រាបៀកម្ពុជាជម្រើសសម្រាប់អ្នកឈ្នះពិសារដោយការទទួលខុសត្រូវនេះឡើងកក់ខ្លួនហ្មង Ice What the fun កំពូលព្រឹត្តិការណ៍បាល់ទាត់ Tiger Street Football Festival 2019ទីតាំងប្រកួតកានឡើងដល់9ខេត្តក្រុងពិសារដោយការទទួលខុសត្រូវគូជុលជាមួយគុណប្រយោជន៍3យ៉ាងជួយបង្កើនធម៌ពលនិងពង្រឹងស្មារតីឲ្យអ្នកតស៊ូបានកាន់តែយូរទឹកបរិសុទ្ធកម្ពុជាសុទ្ធស្រស់ថ្លាដោយសូគីសហការឧបត្ថម្ភដោយសិប្បកម្មរ៉ារីផលិតផលខ្មែររសជាតិខ្មែរមោទនភាពស្នាដៃកូនខ្មែរចាប់កុំវិជ្ជានេះជាបន្តក្នុងកម្មវិធី Yummy Missionary បេសកកម្មឆ្ងាញ់ឆ្ងាញ់បាទអូខេអូចូលមែនតើថ្ងៃនេះយើងជប់លៀងអបអសាទរ Pancake Culinary 100%អូខេតិចតិចអីយើងថាធំហ៎អើយមែនតើអត់ទេគេថតអានេះបាទថតអានេះទីងវែងបានស្អាតណាស់ណាណាឃើញឡើងទាំងអស់បាទឥឡូវនេះយើងកំពុងតែសិននៅក្នុងភោជនីយដ្ឋានសាច់អាំងបែបកូរ៉េបាទដែល
ចុងភៅគឺជាជំនឿកូរ៉េហើយជាពិសេសមុខម្ហូបរបស់គាត់គឺប្លែកប្លែកធានាថាឆ្ងាញ់តែម្ដងមានតែសាច់អាំងមានតែម្ហូបដែលឆ្អិនស្រាប់បាទហេដៃគេកំពុងថតនេះអូយថតមកមើលស្មងអូខ្ញុំថតសិនបងត្រូវគិតលុយឲ្យហើយបងឯងហូបហើយចាំគិតបានទេបងមិនចង់ធ្វើមែនបាទធ្វើមែនគេទៀតគិតលុយហើយខ្លះបានលុយគេអត់អីទេបាទអត់អីទេអឺខ្ញុំជាអ្នកខេចេញលុយមែនអត់អូយខ្ញុំនិយាយសឹកអីលឺទៀតលឺខ្ញុំនិយាយសឹកសឹកសឹកហេរឿងចេញលុយលឺច្បាស់ណាស់បាទនៅទីនេះគឺមានឈ្មោះថាភោជនីយដ្ឋានកុកគីកុកគីចាចាប់ដើមភ្លួតណាបាទតែប៉ុតខ្ញុំមិនញ៉ាំមិនដល់ទៅយើងដល់ទីខាងខាងទីមិនចឹងមិនចឹងអូភ្លេចមើលលឺគេដាក់ដងទៅឯងហ្នឹងហ្នឹងនិយាយដល់ទៅលឺថាអូនេះខ្ញុំចូលចិត្តធម្មជាតិហ្នឹងឯងធម្មជាតិអញ្ចឹងនេះខ្ញុំចូលចិត្តអើតែឡើយនេះដងមិនសល់ថាពីមុខតែប៉ុតល្អតើចេះអភិរក្សមុខខ្លួនឯងអញ្ចឹងត្រូវតែថាមុខខ្ញុំលឹកដងចេះថាសក់មួយមុខគឺស្រៀងគ្នាតែតែឈ្មោះគេធំដងធំដងនេះធំម៉ាធំម៉ាធំក្លៀងអូខេឥឡូវយើងចាប់ដាំតាប៉ុតនេះគឺជាប្រភេទសារាយដែលយើងញ៉ាំជាមួយបាយហើយយើងចង់ភ្លក់ព្រោះលឹងប្រហែលថាហ្នឹងញ៉ាំជាមួយបាយអមគេមើលគេមើលគេញ៉ាំតាអូបើគេដាក់ញ៉ាំនាងអញ្ចឹងនាងគេញ៉ាំមួយគីមជីទៀតអេទៅឆាយណាអូខ្ញុំបកឲ្យគេស្គាល់មកអរិមែនតាជំនឿកូរ៉េគាត់មានអារូបមន្តនោះមួយគឺញ៉ាំមួយស្រែនោះគឺធ្វើឲ្យយើងញ៉ាំមួយបាយឆ្ងាញ់ទៀតណាអត់សូវតលាស់ហើយអាចបើនិយាយមែនទៅជំនឿមកហូបគឺអត់សូវធាត់ជឿហ៎បាទមកកឡោនោះបាយបានមួយគ្រួសារនេះរួយបើកកឡោទៀតមកហូបពីរគ្រួសារតាមពិតអឺចាតាមប៉ុនម្ហូបនៅកូរ៉េគឺម្ហូបកូរ៉េគឺយើងអត់ត្រូវការចំណាយលុយទាំងថាវិការសាច់ច្រើនទេតែយើងហត់ជាមួយនឹងជ្រក់ចាស់គ្រាន់តែចានជ្រក់ចានចលក់ហ្នឹងចង់20ចលក់ជាងយើងវែងនឹងចលក់ហ្មងចាខ្ញុំមិនថាមកឲ្យយកប្រដៃកូរ៉េយកហ្នឹងហើយគាត់មកក្រែចូលដឹងទៀតអូយទៅសាច់ទៅចាក្រែរត់ចោលស្រុកមកស្រុកខ្មែរបងគេឯងតើក្រែនឹងចំការក្រែមកបោកធ្វើផាតមិនអញ្ចឹងយកលុយគេរត់បាត់ណាសេរីយ៉ាងម៉េចគេយកខ្ញុំទៅធ្វើមិនទេមើលកូនគេណែនងអូខេបាទឥឡូវយើងភ្លក់របស់គេមកមុនបាទនេះគឺសាច់មកកូនដូចខ្វះកន្លែងភ្លក់អេមុនទៅសាច់ជាហូបអត់ហើយសិនបាក់អញហើយមកអូមកនេះវាភ្លក់វាឆ្អិនចាអូយហៀហៀយ៉ាប់ធំឆៃធំឆៃមកជិះដាក់ធំហើយដាក់ធំឆៃអរណាប់ធំនឹងអ្នកស្គាល់បានស្គាល់គឺភាសាចិនទេចាចិនណាចាចិនដាក់ធំអ៊ីធំអ៊ីគឺមានថាអ៊ីដែលបងដែលធំជាងគេបងស្រីធំជាងគេភាសាចិនចូលចំណាំគេមានអឺអូគេមិនដាក់ហ្នឹងទេដាក់ណាណាណាហុយអ៊ីហុយមិនហុយហុយមកដាក់ដាក់មុនដាក់សកលមុនណាចាចាអូហើយដាក់សាច់ត្រីខ្ញុំជឿញ៉ាំសាច់ត្រីសាច់ត្រីគឺជំនួយល្អមែនតើសត្វនារីនារីដែលគាត់មានគួរចាគឺថានាងខ្ញុំឆ្លងកាត់ហើយនាងខ្ញុំដឹងទៅចាខ្ញុំឆ្លងកាត់ពីព្រោះខ្ញុំកាប់ពីមុនខ្លោះទៅការឆ្មបចាអញ្ចឹងនារីនារីដែលកំពុងតែមានគួរចាឬក៏កំពុងតែបំណងថាចង់យកគួរអត់ចង់យកបត្រាបត្រីកុំភ្លេចយើងញ៉ាំសាច់ត្រីឲ្យច្រើនដើម្បីឲ្យភ្នែកគាត់គឺមានពន្លឺភ្លឺថ្លាល្អតែកូនមានចុកខាងមួយហូបត្រីអញ្ចឹងកាត់មិនចាចាអត់មែនទេមកអូយឆៃគៀងកឡងបាទឆៃជិតទៅឆៃគៀងកឡងនេះតែមានរហូតចាក់ចាំណាមកមើលមើលមើលអាចចាក់ទឹកម្ចាត់ដៃហើយមកខាងចាំដៃដល់ពេលហ្នឹងទៅដល់ពេលខ្ញុំដាក់ទឹកម្ចាត់ដៃចោលដល់ពេលដល់ទឹកចាំដៃចោលមកមើលមើលក៏ដែរតែឡើយដល់សប្ដាហ៍នេះមិនចឹងមកមកអីក៏រហូតចាក់ចាំគេឲ្យយើងមើលអត់ដែរដល់ដែរតែមួយយកចាំគេឲ្យមើលតាមានអាណាគេថាឲ្យមើលបាទតែមានទៅពូបាទគឺថាសុខស្គាល់តែម្ដងមកគឺប្រទេសប្រទេសធំធំតែម្ដងបាទហើយយើងអាចអើណាត់ពេកពេកណាស់គេអញទៅទៅអត់ហូតបានប្រហែលសប្ដាហ៍ទីមកទៅនេះដាក់អាំងឲ្យមកបាទតែមួយបានតែញ៉ាំសាច់ជ្រូកឯនេះអូខេបាទសាច់អាំងគឺប្រទេសតែម្ដងតែមួយបានកូនសមានេះយើងកាត់តែអូអរគុណបងខែអូនសំបតិញមកសាច់គោគាត់ញ៉ាំបានញ៉ាំបានចានេះឲ្យខ្លាញ់គាត់ហ្នឹងខ្លាញ់ថាធំអូខេ
ủa vậy mới đến mình hết cứ sực đai để là ai mà có một á cho mình đi xong sờ lát cái mà sẵn sàng sẵn sàng. Ôi tụi nó như mẹ rắm khăn này để co co ta cứ riêng trong mà em ta mà đo chả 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 dương bác hang bởi dương thua ấy ở play bác màu mạch bác ở chứ không chứ dương vô một hôm vậy để thông mây hay play vô máu cứ tha bóng bố kì con thừa tao về dương chân một hôm mình đàn đã có chứ tâm hôn mới tận đấy bà tại nhóm lưu cho mùi nàng sạch áng tại nhóm đã sạch lát đã kim chí đã tập lưu cho mùi nàng sạch cổ ồ thật là sao thà sạch cốt mùi tâm trong sạch cứ tự tiện thông không này mà đó bà cứ có ấp thăm á vậy tới bạn mày đai không mà việt hòm tranh pin đi sao ok vậy mày đai bà ngay cặp tay mà ấy gì nấy ừ hầu mày đai ông xin cái chắp nó môi mờ cái chắp xin cái chắp nó ngay cái tre con cái anh hiện tại tới phun mất ba na vậy tao vậy tao phun cứ kia này mỏng anh nói sao cái kì bả cái chưa còn thế u ôi nhưng mặt vô này nhưng mặt vô bị quát nó nằng cất ấy ôi nhưng chưa cho sạch năng mỏng nhưng mà cho chặt đây nhiều mặt nè môi bên nè cứ tay khoai chia mà nữ sấy cứ xua lên nó mê mà nữ pro bầm ra hai mà nữ pro mà trao cho sang sai cho tụi bọn trai vậy mình vật trên tục rồi ác cơ vậy còn cắt cái cây mất tắt đắt cái chọn lên cho mặt đống mình nữ pro ha to từ giờ đôi bọn trai chân chồng này của mình đôi riêng có sang hà cài chết từ xong lôi cạn chân mặt nữ có tay mà giang ấy chân mặt nữ e đâu rồi ngay và nên ờ gì tên cứ lên đây rồi và có tay mà giang đây kìa chọc thường mùi cái tay ho lên tiên tử ở đây phần khách nè bà ăn còn đang ở bán ở miền đây nè ở đây nhau thì mình tên nè bà ngay cái chấm đi cụ xa cái thằng rớ tay chân cái mặt thơ nó nghe ok bà ha bà phụ nói bà cứ ở sách ăn cả rế cứ dương nhằm đặn lát ok cho nó nào mí ta chỉ lụt hơi mà ôi cái tên nhầm vậy mẹ mày đi bóng sai vô thôi chụp đây cứ bật chim mà kho bầm nóng hoa thôi nhé có chắc anh nhầm sao thì chẳng sợ bây giờ bây giờ lát sờ lát lát sờ lát tay mà mau xong tập cười đi sao con anh ấy cứ nhắm một cái cửa ấy kia không không mà nè trên cái xe không luôn nè tại tham quan mọc vậy cả nè ôi để bên trang chờn bên trong tăng vụ với không chấn phê ngựa chấn mẹ chụt bình một bên khác mà ê trang mấy đá đi chết vàng vậy tới sản phẩm sạch án cứ ở rút chết và lại bao cót cứ bên trang rút chết chẳng bom ôn đem chơi mau không ở phương đi tham ở đây cô kia ní cứ chẳng mau rút chết nào mưa cả ban và lại còn miên cường sầm một còn miên lấy chân nhám sạch cối thì tiếp chân nhám cường sầm một bên đầu mà ôi lôi mẹ u chân nhám tiến nhưng bên nhám nó nhiều lực và hàng liền sạch thôi chả cứ tha sạch cốt cứ sọt thành mà đón nhưng nhám ở bên thùng lần đi té hơi ở lư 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 bảy tha cột mang hàng cột cột nè nó từ vô cô rua mau á từ cố thì mình móc sờ lọc bắt đây nhưng em sách ăn mà đã nhưng em cho mọi người con nhầm hôi tóc yêu đi mẹ con nhầm hôi bằng muốn cho sạc con nhầm hôi quặn rồi có bằng tóc yêu có chung ăn mình đã đóng chơi tóc yêu bà nếu bây giờ dương nhâm sạch ăn nghiền chởn chân tới dương mì rắm tha trong pháp đồ đôi chết dương ai mà nhâm chùm mùi nồng phong chùm hôi vào quạt để nhâm đôi chết thì dương ớt sơ prai hôi vào quạt dạ
ថាទៅកងគាត់ទៅកងយើងអត់ទៅប្រៃឲ្យញ៉ាំទៅដូចជិតអែមអត់កាន់ទេមិនដែរញ៉ាំពោអឺប្រៃចិត្តចានណៃអូខេបាទទឹកស្អីគាត់ឆ្ងាញ់អត់ទៅប្រៃខ្លាំងទេគាត់បានប្រាប់ថាទឹកស្អីនេះគឺធ្វើពីផ្លែឈើអូលុយមែនចឹងគេអត់ដែរយកទឹកស្អីធ្វើពីផ្លែឈើចឹងគេដែរយកទឹកស្អីមកបិទណាស់មុខគេដែរយកទឹកស្អីមកបិទមុខស្អាតសុំកន្ត្រៃទីមកបងនេះថ្ងៃចឹងបងប្អូនឯងគាត់អត់ចូលចិត្តមិនចេះញ៉ាំទឹកក្រឡុកមកនេះក៏អាចញ៉ាំទៅបានអូ sorry ញ៉ាំចិញ្ចញ៉ាំបន្លែជីជាងញ៉ាំនៅសាច់ច្រើនធ្វើឲ្យមនុស្សយើងឡើងគីឡូដល់មិនដឹងខ្លួនហ្នឹងហើយអូគីឡូហ្នឹងហើយបងផែនខេឥឡូវយុគីឡូម៉ានឯងផែនខេត្រីគីឡូ65ផែនខេត្រីអរគុណយីផែនខេមានត្រីណាជ្រូកតាស្តាប់អត់សូវបានទេលឺញីញីគេអរគុណគេលឺសៃកដែគេយកសិនលឺញីឥឡូវញ៉ាំភ្លុកមិនទឹកស្អីម្ដងអូនិយាយនំតាំងញ៉ាំទឹកស៊ីអ៊ូអីគេថាមនុស្សយើងវាកាត់អីញ៉ាំទឹកស៊ីអ៊ូស្នាមហ្នឹងហ្នឹងហើយស្នាមវាស្នាមហើយវាឆ្ងាញ់ហឹមទឹកស៊ីអ៊ូឈ្ងុយទឹកអប់អេទឹកអប់ចាំបាញ់ទឹកអប់អូទឹកអប់ព្រូទីទៀតទឹកទេគ្រូអូនេះនេះទឹកអប់ថ្លៃតែបើនេះទឹកអប់ព្រូទីហើយហើយអានេះមើលមកគូទីហងមែនដូចខ្ញុំប្រាប់ចឹងនឹងខ្ញុំក៏អូពេញខ្លួនហ្មងបាទមកសុំគ្រឿងសមុទ្រតិចឥឡូវយើងភ្លួយជាមួយនឹងគ្រឿងសមុទ្រវិញម្ដងបាទសម្រាប់គ្រឿងសមុទ្រនេះមើលទៅដូចជាមាន5មួយទឹកស្អីវចាយើងញ៉ាំឆៃញ៉ាំឆៃចាមែបអាំងទៅអាំងក៏បានអូអូតែក្ដាមនេះអាំងបានទេបានទៀតអូនៅនេះគឺថាអែមែនតែនចាដល់គឺពេញនិយមខ្លាំងមែនតើសម្រាប់ក្តាមថ្មដែលប៉ងច្រើនច្រើនហើយគេធ្វើជាលក្ខណៈជ្រក់ដែលជ្រក់នេះគឺជ្រក់តាមស្តង់ដាតែម្ដងទឹកស្អីវយើងគឺធ្វើឡើងពីមិនមែនទឹកស្អីវច្រឡំ sorry ទឹកត្រីចាគឺទឹកស្អីវហ៎ចាទឹកស្អីវនេះគឺជាទឹកស្អីវផ្លែឈើដែលញ៉ាំទៅមិនអាចមិនប៉ះពាល់សុខភាពនោះឡើយចាំបើសិនជាអស់លោកលោកស្រីអ្នកនាងកញ្ញាដែលចាប់អារម្មណ៍ចង់ញ៉ាំមកហូបជាពិសេសក្តាមជ្រក់សូមកុំភ្លេចមក Cookie ចាក្តាមជ្រក់ដែលមានអាស័យថានៅចាំម្ចាស់ហាងគាត់ប្រាប់ចាសម្រាប់ជ្រក់នេះគឺថាអេមែនតើតែម្ដងចាកំពុងតែពេញនិយមហើយគូពងក្លាប់ហាប់តែម្ដងអូយបាទតោះឲ្យគាត់ស្មាភ្លូតែម្ដងទៅបាទខ្ញុំភ្លូអូខេតាមមកតាមហើយតោះនេះឆ្អិននៅនឹងនេះអូញ៉ាំមួយដល់យើងយ៉ាឆ្អិននៅនេះអូខេបាទអាយ៉ានេះគឺមានទឹកស្អីហើយកណ្ដាលគឺមានទឹកត្រីកោះកងឲ្យយើងជ្រលក់បានគេតាននេះឆ្អិននៅខ្ញុំសូមទឹកកាភ្លោះឲ្យណាថាប៉ុន្តែមើលទឹកមកកញ្ញាសាខាកូនស្មារតីណាឆ្ងាញ់ប៉ុណ្ណាដែរអូតងច្រើនមែនតែនបាទញ៉ាំបាទក្តាមគាត់ស្រស់អញ្ចឹងគឺញ៉ាំទៅគឺអត់ឆ្អាទេបាទពងលោញាក់សាច់អូបាទអញ្ចឹងសម្រាប់បងប្អូនរបស់នេះដែលចូលចិត្តប្រភេទក្តាមថ្មដែលថាមានពងដែលជក់នឹងគឺឆ្ងាញ់មែនទែនរសជាតិនៅទីនេះគឺត្រាំជាមួយទឹកស្អីវហើយក៏មានទឹកត្រីកោះកងដែរគឺខុសពីហាមផ្សេងដែរត្រាំតែជាមួយទឹកត្រីកោះកងចាអត់និយាយសោះញ៉ាំញ៉ាំបងអត់មានម៉ាក់ប្រាប់ថាអីទៀតណាម៉ាក់ក៏ហើយពេញញ៉ាំអត់មានទេមានទេម៉ាក់សុំនេះម៉ាក់បើអត់ញ៉ាំទេហៀងអូមិនទៅឡើងបងមន់មកលាបងទៀមកលាបអត់ទេឆាប់ជាបាទមែនឆាប់ជាតែបដូរទ្រង់ទ្រីអូខេឥឡូវភ្លក់បកាអាំងអស់គ្នាបាទតែភ្លក់បកាទាំងអស់គ្នាណាសូមសេចក្ដីជូនដល់អស់គ្នាណាឥឡូវញ៉ាំខ្ញុំបរិញ្ញាបត្រពីវិទ្យាយើងខ្ចប់សលាក់ជាមួយនឹងសាច់កញ្ញាមកគ្នា
ែនយើងមិនសកម្មភាពចេញមកមែនទេធម្មតាអនាម័យសាច់និយាយរឿងទៅបាទសម្រាប់អ្នកមាត់ធំគាត់អាចដាក់ពីរដងបានបាទអ្នកមាត់ទីក៏ដាក់ប្រមាណមែនទេធំអញ្ចឹងក៏ប្រាប់ដែរហើយសម្រាប់គីមឈីអ្នកសើចូលចិត្តញ៉ាំលក្ខណៈថាហល់ដាក់តិចតិចដែរនឹងហើយហើយនិយាយស្រួលគាត់ក៏ដោតវាទៅជាប់អញ្ចឹងកាន់ជាមួយនឹងនេះយើងជួយជាមួយនឹងទឹកជ្រលក់គេហើយយើងកាន់ចានត្រោចឹងហើយយើងដាក់ចូលប្រអប់មាត់ដ៏ស្អាតរបស់យើងចាចាដោមកដោកំចាអើចក្រានមិនបានអានខ្លោចញ៉អូនតែស្អាតតែគាត់បើកភ្លើងខ្លាំងគាត់អត់ប្រែពេលណាមួយដែលនៅសាច់ជួយជន់មកពិសោធន៍មានគ្រឿងអត់ទេមែនចានេះក៏មានគ្រឿងនេះអូខេមានអីនេះអូខេនេះនេះនេះនោះមើលនេះគ្រឿងពេញហ្នឹងប៉ណ្ណឹងមិនចូលទៅព្រឹកនេះដែរមានណាយកទេមកដល់ខាងខាងទៅខាងសាក់យកអត់ប្រដៃមកវិញជាងមកហើយដៃតែអូខេបាទណែអូម៉ៃការធ្វើបែបបាទតាប់ខ្លួននេះហើយបាទឥឡូវយើងភ្លក់ប្រភេទសាច់គោអូស្ត្រាលីមួយប្រភេទទៀតដែលអត់មានខ្លាញ់ទេសាច់គោជូរទេអូយម៉ៃខ្ពងអូយបតោបងបងអើយតែញ៉ាំពេញខិតក៏ខិតណាជប់ជីឡើងពេញឲ្យបើកឲ្យខ្ញុំមើលរើសអើថៃស្ញាញ់បែកខំឯងបែកខំគួយកលីហេដឹងហើយអូយបាទអូខេលក់ប្រភេទបន្លែវិញម្ដងឥឡូវនេះបន្លែឆ្អិនហើយគឺផ្សិតតែយើងបានអាំងតាំងពីដំបូងបាទបានប្រែខ្លាយទៅជាចិនសិនហើយអូខេបាទនេះមកបាទកំពុងតែអាំងហើយតែប៉ាត់សាច់អាំងនៅនេះមានអារម្មណ៍ថាប្លែកដោយសារតែមានច្រើនមានតាំងពីត្រីទៀតរដងទៅញ៉ាំអត់អាចឃើញមានត្រីសាច់អាំងហ្នឹងគឺទៅសាច់អាំងពីច្រើនគឺមានតែសាច់គោចា៎បាទនេះគឺមានសាច់ជ្រូកសាច់ជ្រូកនេះមានសាច់ជ្រូកបីជាន់សាច់ជ្រូកសុទ្ធក៏មានហើយសាច់គោមានសាច់គោជាប់ឆ្អឹងសាច់គោជាប់បាញ់សាច់គោសុទ្ធគ្រឿងសមុទ្រមកចា៎វៀតណាមគ្រប់មុខតែម្ដងបាទមានតាំងពីកពឹសលីងគឺគេទៅលោកមកមិនក៏សួរតែយ៉ាងហ្នឹងចឹងចេតានេះស្អិនណាស់ចេតាជំនួយការខ្ញុំស្អីគេមានជំនួយការតាមខ្លួនទៀតចំធីមធីមធីមខ្ញុំមានឈ្មោះក្រុមក្រុមអីដល់ទីយកចែកជើងអូពីមួយថ្ងៃនេះទីម៉ាក់ខ្ញុំដែរហ្នឹងទីម៉ាក់ខ្ញុំទី12យករត់ចូលមិនមកចឹងចាអត់ចៃជើងទេអត់ចៃទេរត់ចូលហ្មងគាត់ទៅរត់ចូលរអើអូចាខ្ញុំថាពីមួយថ្ងៃទេនៅពេលដែលគ្រប់ show ទាំងអស់យើងនិយាយដើមម្ដាយសោដែលខ្ញុំចេញនីមួយនីមួយសោបញ្ជាក់ឃើញថាខ្ញុំគឺជាក្មេងស្រីដែលស្រឡាញ់មេដាបិតាទៅណាក៏និយាយតែរឿងឪម៉ាក់ដែរដែរចាអីណាស់ឪម៉ាក់ដើមគេគឺបាយចឹងនិយាយដើមម្ដងទៅអីមិនញ៉ាំមួយបងប្អូនគាត់ប្រកាសតែដឹងថាខ្ញុំនិយាយលេងទេត្រូវហើយមកផេនខេអត់មកញ៉ាំបានទេអូខេថ្ងៃយើងទៅជៀងបាទនៅកំពង់ឆ្នាំងហ្នឹងប៉ាម៉ាក់បងឆៃទៅដែរតាពេលនេះយ៉ាងម៉ែនឲ្យធីបតាងឹមនេះណាធីបទុកឲ្យតែពីរអ្នកឆ្លើយពេកយើងអត់មានគ្រប់អត់មានអីណាអីហៅភ្ញៀវអីដែរឃើញទៅកម្មវិធីមួយគេចិត្តតែលក្ខណៈអរគុណភ្ញៀវគាត់យករបស់យកធីបឯងយើងអត់ចេះទូអូបែណាម៉ាក់ម៉ាក់បងត្រៀមលុយទុកធីបឲ្យពួកខ្ញុំអឺមែននេះដែលសាស្ត្រស្ដាយខ្ញុំប្រាជ័យ3រោគខ្ញុំមិនហត់ខ្លួនចាអូតារាផ្សេងទៀតពួកអីពេលខ្ញុំទៅដល់ទុកគាត់គាត់អ្នកខ្លាំងគាត់នឹងឃើញដល់ទុកគាត់បែរមកយេអ្នកខ្លាំងទៅនិយាយគ្នាអត់លើឃើញយើងហងជាពិសេសបងស្រីម្នាក់នោះគាត់ពួកនាងខ្ញុំដល់ចូលដល់គាត់រូបកបោកទុកអឺគឺសាប់ខ្លួនពីអ្នកយើងគាត់លើសអត់ធ្វើមែនតំណងគាត់ថាពួកខ្ញុំនឹងមកសញ្ញាធម្មតាអឺយើងធ្វើរបបពុកម៉ែខែការពីមុនការគាត់ជំនាន់ខ្ទង់ប្រហែលខ្ទង់3-4ឆ្នាំមុនហ្នឹងការកក់តន់ចូលសិល្បៈពេញហ្នឹងគឺគាត់ជាប់ឈ្មោះដែរជាប់ឈ្មោះស្អីគេមកប៉ៅច្រឡំមិនស្តៀងក៏ខ្ញុំមិនមែនខ្ញុំទេមិនមែនទេចាខ្ញុំណាដែលមានប្រវត្តិអាក្រក់អញ្ចឹង
ឃើញអាប៉ែនោះរៀងធាត់ឲ្យកាន់ក្តារអញ្ចឹងយកស្រីតែពីដើមមកអើយកលេថ្ងៃនឹងយើងមានវិធីសាងបុកម្ហូបឯងបងយើងអាំងបង្ហាញតែម្ដងចានេះម្ហូបចុងក្រោយចានេះគឺជាស្លាប់មួនបំពងល្ងបាទលេងដៃហ្មងណាមកចាំនេះយើងមិនដែរចាសំបត្តិកងតានេះមួយសំបត្តិខាងណាសំបត្តិកងតានេះដែរយកចេះបិទតខាងបុគ្គលិកគាត់ជួយបិទឲ្យពួកខ្ញុំអត់បានទេរៀវខ្លួនឯងហ្នឹងនេះឡើយរៀវឯងអស់ចក្រានទៀត4ចាល្ងនេះធ្វើឲ្យឈ្ងុយបាទចាំអត់ដែរញ៉ាំរੂចជាតិបែបមន់បំពងអញ្ចឹងឯងអរុជនេះគឺថ្មីមែនតើចាសម្រាប់មន់បំពងជាមួយល្ងផងដល់ញ៉ាំញ៉ាំសាច់គោបំពងហ្នឹងហើយឥឡូវយើងញ៉ាំជាមួយដាក់មន់បំពងញ៉ាំបាទដូចទៀតយើងមុតអូខេប៉ែមតិចមិនប្រយ័យពេកល្មមអូកងតាក់នៅនេះអើយចាំកងតាក់ខ្ញុំបាត់ហើយណាកងតាក់ខ្ញុំហ្នឹងអូខេហើយមានកំពុងទៅមួយព្រោះធម្មតាពេលដែលយើងញ៉ាំបើបងប្អូនត្រឡនយើងអាចញ៉ាំសុបបាននេះគឺស៊ុបមីតៅស៊ុបគីមឈីអានេះបាត់ហើយនៅហ្នឹងអូខេបាទហើយថុយថុយល្អមែនអរគុណបាទបាទញ៉ាំសាច់ល្ងអស់ហ្មងមិញមុនប្រហែលដុំហ្នឹងមានណាហាន់ទឹកកកអរគុណអរគុណបាទបើមើលមុខគេចាប់យកហ្មងហេបងអូនចាំអូខេផាត់ស៊ុបគីមឈីដែរនេះបាទចាមិញយើងភ្លក់ក្តាមថ្មឥឡូវយើងមកភ្លក់ជាមួយនឹងក្តាមសេះចាបែបជ្រក់ម្ដងចឹងតែរសជាតិខុសគ្នាមិនមកកាប់នេះឆ្លាប់បាត់ហើយអញ្ចឹងលោកអើយមិនឆៃសាហ៎ចាអត់អីមិនចាបាទរសជាតិធ្លាប់ញ៉ាំតែជាមួយនឹងគេហៅភ្លាក្តាមភ្លាក្តាមសេះដល់មកញ៉ាំជាមួយបានទឹកស្អៀវចឹងមានអីម្យ៉ាងកាន់បាទចាប៉ុន្តែបើសិនមកយើងធ្លាប់ញ៉ាំជាមួយទឹកត្រីកោះកងសុទ្ធពេលខ្លះវាអាចនឹងរសជាតិអាចនឹងវិតាមីនខ្លាំងណាចាមុតជាងញ៉ាំជាមួយនឹងទឹកស្អៀវម្យ៉ាងតែយើងគិតថាស្ទើរយើងជ្រលក់មួយទឹកត្រីកោះកងគេដាក់ពីក្នុងឲ្យថែមទៀតចាអូចាគឺទៅមុខហូបនេះគឺប្លែកបងប្អូននេះអាចជួយមកលក្ខណៈគ្រួសារបានហើយបើទីតាំងគឺងាយស្រួលរកទេបងប្អូនយើងដែលគាត់ស្គាល់សាលា FF ឬក៏សាលាភូមិន្ទចូលនៅពីក្រោយមានកាហ្វេប្រោននៅមុខនៅពីក្រោយហ្នឹងបងនៅក្រោយខ້ອຍបាទនៅក្រោយខ້ອຍចានិយាយពីខ້ອຍចាតែផ្លូវមកជួបគ្នាណាចាបាទអូខេនៅក្នុងវេក្រៅមានបានជួបជាមួយនឹងម្ចាស់ហាងថាតើគាត់មានតិចនិចណាដើម្បីធ្វើឲ្យមុខហូបនៅទីនេះឆ្ងាញ់ហើយខ្សែខាងគាត់នៅណាគាត់មានប្រម៉ូសិនអីខ្លះបាទចាតែមុនជួបកម្មវិធីអនុញ្ញាតស្រាប់តិចសិនដើម្បីលើកកម្ពស់គោលការណ៍សុខភាពប្រជាពលរដ្ឋកម្ពុជាសិប្បកម្មរ៉ារីនៅតែយកចិត្តទុកដាក់នឹងផ្ដល់ជូននូវគុណភាពរសជាតិនិងអនាម័យខ្ពស់ជាចម្បងចំណែកឯសុខភាពនៃការវេចខ្ចប់ស្របតាមបច្ចេកទេសនិងស្តង់ដារត្រឹមត្រូវទឹកម្ទេសទឹកជ្រលក់ហឹរម្ទេសឆាកាពិឆាអូហូឆ្ងាញ់គ្រប់មកសិប្បកម្មរ៉ារីផលិតផលខ្មែររសជាតិខ្មែរមោទនភាពស្នាដៃកូនខ្មែរមកយកលឿនមកគេយកឡំមកកាមេរ៉ាអូយយូ
អូខេចាឥឡូវយើងងាកមកជួបជាមួយនៅបងដែលជាមេការប្រចាំនៅហាងនេះផ្ទាល់តែម្ដងចាហើយនិយាយមេការមើលការ៉ាអូខេមិនអត់ប្រូនេះអ្នកនិយាយសំណឹងណាបងណាជាងសំណងក៏មានមេការអ្នកធ្វើការការ៉ាអូខេក៏មានមេការតាមបណ្ដាហាងផាប់ក៏ត្រូវមានមេការឥឡូវមានមេការមានមេការប៉ះនារីចេះមិនទៅមេការអាចដាក់បានមេការនេះមែនមេការខ្ញុំនារីនឹងចង់មេការត្រូវឲ្យលិខិតថាខ្ញុំណាក៏ចង់សុបាយហើយនឹងខ្ញុំទៅអង្គុយលេងលក្ខណៈថានិយាយដើមពីគ្រួសារអញ្ចឹងមកមេខាងកោះជប់ត្រឹមត្រូវជាយ៉ាងគេអត់ព្រៃការអត់សែនទេចាអត់ទេជប់ហើយលោកមុនជប់ឆេះគេងាប់អស់មួយងាប់ហើយទៅជប់ហើយដល់ដុតមនុស្សហងពេលខ្ញុំគិតដល់ចាក់ព្រៃការជូនអូគាត់សុំលឿនគាត់បញ្ញាប្រពន្ធគាត់ចាំមកផ្ទះខ្ញុំទៅព្រៃការលើខ្នងគូជគូហងគាត់ទៅដល់ផ្ទះជប់ចូលតែពេលនោះគាត់នៅឈឺទៀតអត់អត់អីទេអត់អីហ្មងជាហ្មងជាហ្មងមិនជាទេគាត់ស្លាប់ហ្មងអត់មានលឺមាត់លឺកស្ងាត់ឆ្លងមិនគួរធ្វើឃាតមនុស្សហ្នឹងពេលខ្ញុំមិនអត់ទេគាត់ខ្សោយកទៀតពេលអូចាអូខេឥឡូវយើងមកជួបជាមួយនឹងចាម្ចាស់ណាតែបណ្ដាចាស់ជាមេសួរសួរចាមែនតែនចាក្រុងសក់ដល់ពីអើយឲ្យតែម្ចាស់ហាងចូលលើណាគឺប៉ះអពុផាត់មកព្រឹកព្រឹកមកមិនចឹងទេចាចាបើមិនលើក្រមមកឆៃមកមាត់ហាងនេះបងយើងមកធ្វើខ្លួនមិនមែនអត់ចាតាមត្រូវសាក់ទៅសុភាដល់ហាងមើងបងរួមភ្លេចលើកៅចាអឺមូលហេតុអ្វីនឹកឃើញបើជាលក្ខណៈសាច់អង់គ្លេសនេះចានិយាយរំទៅដោយសារតែខាងគ្រួសារហ្នឹងគេសាច់អង់ហ្នឹងវាលុយមូលចូលទ្រពតែម្ដងខ្ញុំសួរមីងនេះតាទៅអូម៉ៃឆ្លើយចឹងអូម៉ៃហ្នឹងតែមានចប៉ែកលក់ដងស្ងាត់មាត់ស្គៀបហូបដឹងហូបមកសួរអីចាចង់សួរបែបអញ្ចឹងណាមូលហេតុអ្វីតើនិយាយទៅសម្រាប់ហានមូលហេតុខ្ញុំនិយាយពីក្បាលដំបូងអញ្ចឹងយល់អត់ងាយឆ្លើយត្រូវរឿងសំខាន់មែនទែនគឺនិស័យអត់ហាងហូបកូរ៉េគឺហូបតែមនុស្សគាត់ចូលចិត្តញ៉ាំគាត់ទៅហូបហាងផ្សេងអញ្ចឹងគឺញ៉ាំរនេះសាច់អាំងគឺមិនក្រោម 70-80% តែនេះគឺអស់ទង់20រៀលទេឯសាតែមកឈុតតែ60,000នេះអូយបងឆៃបងខ្ញុំបើកហាង support ហាងខ្ញុំហ្មង support តើខ្ញុំនិយាយមែនខ្ញុំចង់បើកលើម្ដងណាកាតាមហាងតែលមានទីស្រាំងកាន់ស្រាអីហ្នឹងមកមកឈុតតា7,000នេះអូខេបើកតែគ្រួសារឯងចុះចង់ទៅចាំពីខ្ញុំចូលដែរអត់ទេមកចុះតើអស់ឡើងណាកាអូយចាសុំពីអូនចាចង់សួរចឹងសុំសម្រាប់អ្នកតាំងពីណាខ្ញុំចង់ដឹងក្រោយព្រោះថ្ងៃនេះខ្ញុំសុំបែបលក្ខណៈផ្លូវការបន្តិចចាផ្លូវការចាចង់សួរថាសម្រាប់ទឹកជ្រលក់គ្រឿងជ្រលក់ជ្រក់ទាំងអស់ហ្នឹងតើយើងធ្វើដោយខ្លួនឯងឬក៏យើងនាំចូលពីប្រទេសគេចាសម្រាប់ទឹកជ្រលក់វិញគឺថាបែបជ្រលក់ខ្លួនឯងតោះណាមិនឆ្ងាយលោកដូតែគេសួរបងនេះមិនស្បើយរហូតចឹងខ្ញុំចង់សោបពីមានហាងចឹងដល់គេសែងឲ្យចង់សោបពីតែមានហាងសោមកសោមកពេលហ្នឹងគេពងសុភមចាស់ហាងនេះអ្នកខ្ញុំវាយបាច់បែកគ្រប់លំតឹងលើកម្មគ្រប់ខំភ្នែកគ្រប់អីចំណិតក្រូចនេះមានខ្ញុំបែកខ្ញុំចុះធូលឃ្លីទៅគេមកលើចាស់ហាងនេះបែសាប់តែមានហ្នឹងអ្នកចាប់អ្នកចឹងបានសុំឆ្លើយមកគាត់មកស្អុយមាត់មកមិនតមកឆ្លើយម៉ាត់ទេចាសុំសួរបងចាសុំសួរបងធ្វើខ្លួនឯងបងណានិយាយទៅខ្លួននេះគឺធ្វើខ្លួនឯងដោយសារតែចំភើនៅក្នុងហាងគឺហាងមួយមួយត្រូវតែចេះធ្វើដោយខ្លួនឯងដើម្បីអីរូបមន្តគេមកគេចំណាំគាត់មិនសារបានបើគេមិនធ្វើខ្លួនឯងគឺចង់តម្លើងហាងគេថាគេមានទឹកជ្រលក់ឆ្ងាញ់មែនទេនេះចាប់ដៃគ្នាទៅក្រៅមកតោះតោះពីនោះចាប់ដៃគ្នាទៅក្រៅមកកោនេះមួយម៉ៅខ្ញុំឆាប់មួយម៉ៅថ្ងៃនេះខ្ញុំសុំផ្លូវការមកភើម្លងខ្ញុំយ៉ាងការតសុំទោសជាអសិស្រ័យខ្ញុំចង់សួរបងអូនថាអញ្ចឹងយើងមកបើកហាងនេះយើងខ្ចីលុយគេធ្វើឬក៏មិនចាអត់ទេគេថាសម្រាប់នាងខ្ញុំនេះគឺថាការបើកហាងនេះនាងខ្ញុំមិនមែនគេថាអញ្ចឹងគេថាក្រុមគ្រួសារនាងខ្ញុំក៏គាត់ជាអ្នកមានមកជាអ្នកមានអញ្ចឹងខ្ញុំទទួលការបើកហាងនេះផ្ទាល់តែម្ដងតែត្រូវខ្ញុំថាមានន័យល្អមែនតើអូចេះមានប្រព័ន្ធការពារខ្លួនលោកអើយអញ្ចឹងបើកគិតថាពេលខ្ចីលុយគេហើយនឹងសងលុយគេអចាំចាំសិនគេមកតាមខ្លួនមកនិយាយខ្ញុំចាប់ឆក់មាត់នោះរត់ឥឡូវអីចាហើយមានតែមិនសួរហ្នឹងសួរលុយពាក់អីចាអីគេសួរឲ្យបងប្អូនគាត់ចង់បើកហាងគាត់មានដើមទុនធ្វើទៅធ្វើមិនអត់មានដើមទុនបើកហាងចាចាចង់សួរសម្រាប់សាច់ទាំងអស់នេះតើយើងជ្រើសរើសយកប្រភេទសាច់ប្រភេទណាហើយនៅតំបន់ណានៅខេត្តណាឬក៏នៅក្រៅស្រុកឬក៏នៅប្រទេសឬក៏នៅក្នុងខេត្តប្រទេសចាសម្រាប់សាច់ទាំងអស់នេះដែរយកមកពីតំបន់ប៉ូលចាស្ថៃតែកណ្ដឹងខ្ញុំយកមកពីតំបន់ប៉ូលហើយក្ដាមហើយទៀតផងខ្ញុំចង់យកមកដល់តែម្ដងអូយហាងគូគីគឺពិតជាពិសេសមែនតើសម្រាប់មកហូបតែមួយគឺមិនមែន
ទិញពីផ្សារទេអត់មែនទៅផ្សារដល់គោយកទេស្រាប់សាឡាត់នេះសម្រាប់សាឡាត់វិញគឺថាពិសេសណាស់សាឡាត់มันមានជាតិគីមីចាគឺថាដាំនៅឲ្យស្រុកនេះខ្ញុំផ្ទាល់តែម្ដងហើយតែខ្ញុំញ៉ាំនឹងខ្ញុំមិនបានទុកទេគាត់មកញ៉ាំគេមិនជប់ជីទៅវាស្រុកបយយគេញ៉ាំហើយអ្នកកំឡងគេខ្ញុំជីវាយកទៀតអូយតែមួយថ្ងៃហាងទៅខ្ញុំបានប្រហែលនេះតែពីញ៉ាំអីគេចាហាងកាណាបាត់ចាចុះចង់នឹងថាចានទាំងអស់នេះតើយើងហាននឹងឆ្នៃដោយខ្លួនឯងឬក៏យកពីក្រៅសោះចាប់ធ្វើពីដេរ៉ាចាអូនេះថាចានឆ្នៃខ្លួនឯងទៀតមកមកបាទអូសម្រាប់នៅចាមិនចាំហាងលក់ដាច់ជាងគេអ្វីជាងគេបាទហាងមុខម្ហូបបាទសាច់អាំងរបៀបហៅជាឈុតរបស់អូសាច់អាំងជាឈុតដាក់ជាសាច់អាំងឈុតខ្សោះដល់ក្តាមជ្រូកក្នុងមួយថ្ងៃយើងលក់បានប្រហែលខ្ទង់ប្រហែលក្បាលដែរប្រហែល10ក្បាលបងអូច្រើនដល់ពេញលេងហ្នឹងអត់ចាបាទមួយក្បាលប៉ុន្មាននេះនេះអូនមកក្បាល100,000អាក្បាលខ្ញុំ100,000អាក្បាលល្មម20ទេចិត្តក្បាលនេះក្បាលប៉ុន្តែ40ក្បាលប៉ុន្តែមែន40ហើយក្បាលប៉ុន្តែតែ 25,000 ទេហ្នឹងហើយថោកវិញខ្ញុំតិចអត់សូវមានគួរតាអត់សូវគួរចង់និយាយខ្ញុំញុំនោះស្អីអត់ខ្ញុំចង់និយាយក្រាមអត់សូវគួរវិថោកអូចាចានិយាយទៅសម្រាប់សាច់អាចសាច់ថាភាសាសិនចឹងមនុស្សអត់គួរថោកដែរគួរតិចហ្នឹងមិនចាំមើលងាយខ្ញុំហ៎ហាយើងចាំមើលងាយខ្ញុំមែនអ្នកគុំនិយាយដៃឆ្អល់ឆ្អល់ខ្ញុំឡំខ្ញុំប្រសាថាសាច់អាំងនេះគឺរសជាតិឆ្ងាញ់ចា៎បានជាគាត់និយាយថាធប់ញ៉ាំសាច់អាំងការ៉េនៅកន្លែងផ្សេងផ្សាយតែមកទីនេះគឺយើងញ៉ាំតម្លៃសមរម្យចា៎មែនតើពីច្រើនយើងញ៉ាំទៅការ៉េមែនញ៉ាំម្ដងអស់ថ្លៃអញ្ចឹងគាត់ធ្វើនេះតម្រូវឲ្យក្មេងៗសិស្សសាលាគាត់អាចញ៉ាំបានចា៎ក៏មានលទ្ធភាពញ៉ាំបានអ្នកអវ័យកណ្ដាលក៏ញ៉ាំបានចា៎តែសារអាទីតាំងគឺនៅចិត្តម្ដងសាលាគឺនៅលើអាចគំនិតតាមបានបាននៅម្ដងណាដែរបាទបាទចុះពីក្រោយអូមីណូភីសាបាទអូប្រើប្រហុក8គឺនៅពីក្រោយដូមីណូភីសានេះមើលគាត់នៅពីក្រោយខយណាបាទគឺនៅផ្លូវនេះម្ដងចិត្តស្លា FL ស្លាភូមិនេះគឺបងប្អូនមកដល់គឺទីនេះមានសាច់អាំងការ៉េមួយដែលមានរសជាតិឆ្ងាញ់ហើយតម្លៃសមរម្យដែលក្មេងៗសន្និសិទ្ធក៏អាចមានលទ្ធភាពញ៉ាំបានណាបាទចាអរគុណចាអរគុណទៅដែលបានផ្ដល់ទីតាំងនិងមុខម្ហូបដ៏ឆ្ងាញ់សម្រាប់ថ្ងៃនេះផងដែរសម្រាប់ពីកម្មវិធីក៏មានកាដូជូនដល់បងអូនគឺពីសិប្បកម្ម Brownie ដែលជាសិប្បកម្មរបស់ខ្មែរចាគឺមានទឹកស្វាយទេទឹកត្រីផ្អែមចាយើងមានកពីយើងមានប្រទេសឆាចាអរគុណមានពេលសម្រាប់តែជួយតែងតែគ្រប់គ្រងគោលនិយាយសំខាន់បាទចាជុំការខ្ញុំសូមអរគុណដល់អតិថិជនដែលបានគ្រប់គ្រងហាងគូគីតាំងពីបើករហូតមកដល់ពេលនេះអញ្ចឹងខ្ញុំចង់ឲ្យអតិថិជននៅតែគ្រប់គ្រងហាងគូគីនេះខ្ញុំរហូតអេលើថាមីអូនណាមិនមែនប៉ុនໃຫយទេគឺថាមើលកផ្លូវទៅសិតតែជួមម្ចាស់ហាងហ្នឹងគឺមូក្តិចប្រៀនរយៈពេល3ថ្ងៃមុនយើងមកថតចេះតែនេះបងបាទអរគុណដែលបានរៀបចំមុខហូបពិសេសសម្រាប់យើងខ្ញុំណាឲ្យយកខានតែពេលទុនរកកំហុសឆ្លងដែរកើតមានចេតនានៅក្នុងកម្មវិធីនេះថ្ងៃនេះបាទពេលនេះពីកម្មវិធីយ៉ាងមានសិនសូមអរគុណសូមគោរពលាបាយ